សួស្តីអ្នកនរនេះអឺនេះតាមផ្លូវត្រឡប់ពីអូមហាទៅផ្ទះវិញហើយនៅជាមួយអូរ៉ូផៃឡត់អញ្ចឹងខ្ញុំមិនសូវខ្វល់ជាមួយនឹងការបើកបលទេTesla គឺជាអ្នកធ្វើការខ្ញុំបាន reset trip មុននឹងពេលចេញពីផ្ទះមកចម្ងាយផ្លូវខ្ញុំបើកឡើងគឺដល់ទៅ100ម៉ាលហើយប្រើថ្មអស់ដល់ទៅ32គីឡូវ៉ាត់ម៉ោងអញ្ចឹងវាជាមធ្យមគឺ317វ៉ាត់ម៉ោងក្នុង1ម៉ាលពិតជាទាបមែនតើគឺក្រោម200ហើយជា100ក្រាស់វ៉ាត់ម៉ោងក្នុង1គីឡូម៉ែត្រអញ្ចឹងគឺជា efficiency ដ៏ប្រសើរអ្វីផ្សេងនេះគឺម៉ាលអិចគឺជាឡានដែលធ្វើ road trip បានល្អបំផុតសម្រាប់ក្នុងស្លាយរបស់ Tesla នៅពេលបច្ចុប្បន្ននៅអាមេរិកព្រោះវាស៊ីថ្មរៀងតិចវាមិនតិចដូចទៅនឹង Model 3ឬក៏ Model 5ទេព្រោះតែគាត់ថាជាមួយនឹង performance ឡានដែលស្ទុះខ្លាំងអញ្ចឹងវាស៊ីប្រព័ន្ធគឺវាទាបខ្លាំងហើយល្បឿននៃការសាប់វាគឺវាលឿនអញ្ចឹងគឺវា cool មែនទែនអញ្ចឹង316វ៉ាត់ម៉ោងក្នុង1ម៉ោង cool ជាមួយនឹងល្បឿនបើកជាមួយ80ម៉ាលក្នុង1ម៉ោងឬជាមួយប្រហែលជា120គីឡូម៉ែត្រជាងនៅក្នុង1ម៉ោងគឺវាលឿនខ្លាំងអូខេអញ្ចឹងចូលមកកានចំណុចសំខាន់នៅក្នុងវីដេអូនេះខ្ញុំចង់និយាយនឹងគឺដូចថាមករយៈពេលចុងក្រោយខ្ញុំទទួលបានសារច្រើនមែនទែនពីបងប្អូនខ្មែរយើងនៅស្រុកខ្មែរគឺគាត់បានចាប់អារម្មណ៍ជាមួយនឹង Tesla Model 3មកទឹកដែលគេនាំចូលទៅគាត់បានឆាតសួរខ្ញុំច្រើនតើតោងជាមួយនឹងឡាននឹងតើវាល្អប្រើឬក៏អត់រយៈពេលឆ្នាំប៉ុណ្ណឹង2018ជាទូទៅហើយចង្ងាយនៃការបើកបរអាចជាមួយ100,000ម៉ាលឬក៏100,000ម៉ាលស្ដើងខ្ញុំតបទៅគាត់វិញថាវាគឺជាឡានមួយដែលល្អប្រើ Model 3 Long Range នេះក៏ perfect ក្នុងការប្រើដែរហើយអ្វីដែលសំខាន់គឺចម្ងាយនៃការបើកបររបស់ឡានគឺបានឆ្ងាយ Model 3គឺ superb ជាមួយនឹង road trip របស់ខ្មែរអីតេះជាក់ស្ដែងប្រហែលជា500គីឡូម៉ែត្រដែលអាចរត់បានអញ្ចឹងគឺល្អមែនទែនសម្រាប់ការប្រើប្រាស់របស់ខ្មែរខ្ញុំនិយាយដែរក្នុងវីដេអូពីមុនមកគឺបើទោះជា BZ4X ប្របាក់ប្រើនៅអាមេរិកក៏ដោយតែពេលត្រឡប់ស្រុកខ្មែរគឺវាងាយស្រួលប្រើខ្លាំងដោយសារតែផ្លូវរបស់នៅយើងគឺបើកយឺតជឿតអញ្ចឹងវាអត់ចោតជាបញ្ហានោះទេបើកលឿនជាងវិញតែ60 80ឬក៏100គីឡូម៉ែត្រក្នុងម៉ោងថ្មរបស់ឡានអគ្គិសនីគឺវាស៊ីរៀងតិចតតឡើងដល់120លើកទៅវារៀងស៊ីខ្លាំងអញ្ចឹងគឺឡានអគ្គិសនីគឺមានលក្ខខណ្ឌប្រសើរមួយក្នុងការប្រើប្រាស់ក្នុងស្រុកខ្មែរបើទោះជាស្ថានីយ៍សាកលឿនលឿនអត់ទៅសម្បូរក៏ដោយហើយអ្វីដែល Tesla ក៏ដូចជាម្ចាស់ឡានអគ្គិសនីត្រូវការខ្លាំងបំផុតគឺជាមួយនឹងឆ្នាំងសាកល្បឿនមធ្យមគឺ Tesla Wall Connector ហ្នឹងអញ្ចឹងបើសិនជា Resort ស្ថានភាពឬក៏កន្លែងកំសាន្តឯផ្សេងផ្សេងនៅតាមបណ្ដាខេត្តឆ្ងាយឆ្ងាយចាប់ប្រំនឹងការដំឡើងជាមួយនឹង Outlet ជាមួយ240 Wall នៅក្នុងកន្លែងរបស់ខ្លួនកន្លែង Resort របស់ខ្លួនម្ចាស់របស់ឡានអគ្គិសនីគឺអាចធ្វើ Road Trip ជាមួយនឹងឡាននេះបានយ៉ាងងាយបំផុតហើយអត់ចាំបាច់ថាតើតើមានឡាន2មានឡានសាំងនៅផ្ទះផងសម្រាប់ធ្វើដំណើរផ្លូវឆ្ងាយហើយឡានអគ្គិសនីគឺសម្រាប់តែប្រើប្រាស់នៅក្នុងក្រុងជិតៗនោះទេអត់ទេបើសិនជាមានតែស្ថានីយ៍សាកល្បឿនមធ្យមនៅតាមបណ្ដាល resort ទាំងអស់នោះគឺធ្វើឲ្យម្ចាស់របស់យន្តអគ្គិសនីគឺអាចធ្វើដំណើរកម្សាន្តបានប្រសើរដោយមិនសូវបារម្ភមិនសូវខ្វល់ពីដំណើរកម្សាន្តផ្លូវឆ្ងាយនោះទេហើយបើដូចផ្សេងគឺវាសំចៃច្រើនចឹងអាចយកលុយទៅចាយជាមួយនឹងតំបន់ទេសចរបានច្រើនជាជាងយើងចាយចំណាយច្រើនទៅលើថ្លៃសាំងអូខេអញ្ចឹងបកមកកាន់ជាមួយនឹង Model 3 Long Range មកទឹក2018វិញតើល្អប្រើទេសម្រាប់នៅពេលបច្ចុប្បន្នអ្នកដែលមើលអ្នកខ្លះគឺប្រើឡាន Prius Approve នឹងតាំងពី2005 2006 Model អីមកគឺគេនៅតែល្អប្រើតែហេតុអីបាន Model 3ត្រូវបារម្ភអត់មានអីត្រូវបារម្ភទេបារម្ភគឺទៅលើបញ្ហាមួយដែលខ្ញុំបានធ្វើវីដេអូពីមុនមកនោះគឺនៅពេលដែលវាមានបញ្ហាអីមួយខូចនៅគ្រឿង component របស់វាដោយសារតែព្រោះគឺវាច្រើនវាមានច្រើននៅលើទីផ្សារនៅពេលបច្ចុប្បន្នឡានដែលខូចកាប់សាច់គឺបានច្រើនអញ្ចឹងគឺវាមានគ្រឿងច្រើនសម្រាប់ធ្វើការផ្លាស់ប្ដូរឬក៏ជួសជុលនៅពេលដែលឡានមានបញ្ហាប៉ុន្តែជាមួយ Tesla គឺវាអត់ទៅសម្បូរនោះទេអញ្ចឹងបើសិនជាមានបញ្ហាខូចកើតឡើងគឺវាអាចបញ្ហាគឺពាក់ព័ន្ធជាមួយនឹងគ្រឿងបន្លាស់ប៉ុន្តែបើថាឲ្យប្រើមានបញ្ហាវាខូចឬក៏វាមានបញ្ហាអីនោះគឺមិនងាយនោះទេខ្ញុំបើក Tesla ចូល3ឆ្នាំហើយម៉ាល់ដែលមាននៅលើឡានក៏ច្រើនគួរសមហើយដែរប៉ុន្តែបើសិនជាសួរថាមានបញ្ហាធ្លាប់បើកខូចឬក៏មានបញ្ហាអីមួយឬក៏យ៉ាងណាអត់ដាល់តទៅសោះគឺមិនដាល់ថាមានបញ្ហាឲ្យយកទៅចូលទៅកាន់ Tesla service នោះទេអ្វីដែលខ្ញុំធ្វើគឺគ្រាន់តែសាកថ្មហើយផាច់ជាជ្រៅចំណាយលុយផាច់ជា $4-10 ដុល្លារក្នុងមួយឆ្នាំសម្រាប់បំពេញទឹកវិញជា Viper ហើយក្រៅពីនោះគឺអត់មាននោះទេបន្តែវាខុសពីឡានអគ្គិសនីមួយចំនួនដែលគេតែងតែសួរខ្ញុំដែរថាអូចុះតាក់ទងជាមួយនឹងទឹក Coolant
សម្រាប់ស្អំថ្មសម្រាប់អីហ្នឹងគឺធ្វើមិនទៅសម្រាប់ Tesla គឺផ្សេងពីបណ្ដាលក្រុមហ៊ុនទាំងនោះដូចតា BZ4X BYD ឬក៏រថយន្តអគ្គិសនីផ្សេងទៀតគឺតែងតែមានជាមួយនឹងការថែទាំជាមួយនឹង coolant system គឺតែងតែតម្រូវចាក់មិនតែគាត់ហៅវាយូរណាស់បានត្រូវការវាម្ដងតែជាមួយ Tesla គឺអត់ទេទឹក coolant គឺវានៅក្នុងស្អំក្នុងតួថ្មរបស់រថយន្តដែល Tesla បញ្ជាក់ថាវាគឺ lifetime បើថាអត់ចាំបាច់ឲ្យយើងត្រូវការទៅថែទាំវាទេគឺប្រាមកស្រឡាញ់អត់ចាប់បញ្ហាលុះត្រាតែមានបញ្ហាទាមទារ service ឬក៏វាខូចខាតមានគាត់តែឲ្យមួយអាហ្នឹងបែរគេត្រូវការ check លើវាប៉ុន្តែថាការថែទាំជាទូទៅគឺអត់មាននោះទេអញ្ចឹងជាមួយនឹងការប្រើប្រាស់ជាទូទៅគឺមិនចោតជាបញ្ហាតទៅសោះរយៈពេល3ឆ្នាំរបស់ខ្ញុំនឹងអញ្ចឹងបកទៅកាន់ model 3 long range មកទឹក2018វិញយើឲ្យតែមានលទ្ធភាពទិញឡានតម្លៃជាមួយ 30,000 ដុល្លារហ្នឹងគឺពិតជាល្អហើយប៉ុន្តែអ្វីដែលសំខាន់គឺត្រូវតែមើលថាឡានគឺល្អអត់វាពាក់ព័ន្ធជាមួយនឹងបញ្ហាគឺម៉ូទ័រហើយនឹងថ្មរបស់វាព្រោះវាជាបញ្ហាសំខាន់ជាងគេ 100,000 ម៉ាលជឺគៀកជាមួយនឹងការដែលផុតជាមួយនឹងការធានាហើយដល់ពេលយកដល់សក្ដីក៏អត់ទទួលបានការធានាពី Tesla សហរដ្ឋអាមេរិកទៀតដែរអញ្ចឹងគឺវិធីសាស្ត្រសំខាន់ជាងគេគឺមើលយ៉ាងណាហើយដឹងថាឡានមួយហ្នឹងគឺថ្មវាគឺមានសុខភាពល្អអញ្ចឹងគឺវាកត្តាសំខាន់ជាងផុតហើយវីដេអូហ្នឹងគឺវែងអញ្ចឹងខ្ញុំនឹងធ្វើវីដេអូបញ្ជាក់មួយទៀតបើថាលម្អិតតែប៉ុនជាមួយនឹងការធ្វើយ៉ាងណាអាចដឹងថាឡាន Tesla គឺថ្មរបស់វាគឺមានសុខភាពល្អហើយទិញហើយគឺវាមិនខាតលុយមិនមានបញ្ហាអញ្ចឹងបកមកកាន់ model 3 long range គឺតម្លៃជាមួយ 30,000 ដុល្លារគឺជាតម្លៃមួយដែលល្អនេះបើយើងធៀបជាមួយនឹង Prius គឺវាមិនខុសគ្នាប្រហែលទេតម្លៃប៉ុណ្ណឹងនោះព្រោះក៏ជាមួយ2017ក៏តម្លៃអាចក្បែរជាមួយ 20,000 ក្រាស់នឹងដែរហើយបើ010 011 12ក៏វាជាមួយក្បែរ 20,000 ផងដែរអញ្ចឹងគឺវានៅតែល្អព្រោះដោយសារតែវិញនិយាយពីបច្ចេកវិទ្យានិយាយពីសុវត្ថិភាពនិយាយពីកម្លាំង performance គឺ model 3គឺស៊ីដាច់ហើយចាញ់តែមួយទេគឺពិបាកតងថានៅពេលបើកបោកផ្លូវឆ្ងាយគឺទាមទារស្ថានីយ៍សាំងខណៈដែលឡានសាំងគឺចូលក្រាស់សាំងកន្លែងណាក៏បានតែប៉ុណ្្នឹងឯងបើតាបើសិនធ្វើការបើសិនជាធ្វើមកផ្លូវនៅស្រុកខ្មែរវិញគឺមានបញ្ហាទេវាជាន់ភុយ500គីឡូម៉ែត្រជាមួយនឹង model 3 long range គឺ cool មែនទែនឥឡូវគឺមកដល់ផ្ទះវិញហើយឥឡូវចូលទៅមើលជាមួយនឹងចម្ងាយនៃការបើកសរុបទាំងអស់អូពីផ្ទះទៅអូមហាវិញឆ្ងាយគួរសមដែរអូខេវាសិនខ្ញុំមករីសេត trip ចាំខ្ញុំ check មើល trip A 137 mile ប្រហែលជា220គីឡូម៉ែត្រ43គីឡូវ៉ាត់ខ្ញុំចំណាយហើយ31វ៉ាត់ម៉ោងក្នុង1ម៉ាល43គីឡូវ៉ាត់បើសិនខ្ញុំសាកខ្ញុំចំណាយប្រហែលជា5ដុល្លារព្រោះជាទូទៅគឺវាប្រហែលជា12សេនក្នុង1គីឡូវ៉ាត់ម៉ោងនៅនេះ400រៀល500រៀល311វ៉ាត់ម៉ោងក្នុង1ម៉ាលគឺជាថាមពលដែលរៀងទាបគឺចំណាយទាបខ្លាំងគួរសមចឹងវាប្រហែលជា190ជាងវ៉ាត់ម៉ោងក្នុង1គីឡូម៉ែត្រគឺ efficiency ជាមួយនឹង model X ហើយល្បឿនខ្ញុំបើកគឺវាខ្ទង់ប្រហែលជា80ទៅ85ម៉ាលក្នុងម៉ោងប្រហែលជា100ជាមួយ120គីឡូទៅ130គីឡូម៉ែត្រក្នុងម៉ោងចឹងគឺខ្លាំងដែរជាន់ផ្លូវ highway 220គីឡូម៉ែត្រហើយចំណាយនៃការសាក់ថ្មគឺមិនដល់5ដុល្លារទេនៅក្នុងផ្ទះអាហ្នឹងបើសិនជាយើងគិតតម្លៃទូទៅតែបើគិតតម្លៃ off peak hour នៅនេះវាជុំវិញតែ7ទៅ8សេនតែប៉ុណ្ណោះក្នុង1គីឡូវ៉ាត់ម៉ោងអញ្ចឹងវាជុំវិញប្រហែលជា4ដុល្លារជាងទេ